បាទជម្រាបសួរបងប្អូនជនជាតិបាទគឺខ្ញុំជាអ្នកថតនៅពលានយន្តហោះអន្តរជាតិរបស់កូឡាឡាំពួររបស់ប្រទេសម៉ាឡេហើយខ្ញុំនឹងក៏ជាអ្នកបង្ហោះដែរចេញវីដេអូមកលើកនេះគឺចង់បកស្រាយរកខុសរត្រូវតើខ្ញុំខុសឬក៏ក្រុមតារាខុសហើយការបកស្រាយនេះណាមិនមែនទាមទារការគ្រប់គ្រងអំពី fan របស់តារានោះទេព្រោះខ្ញុំយល់ឃើញថាពួកគាត់និយាយគ្នាលេងបានហើយកាប់មុខពេកអញ្ចឹងចេញបកស្រាយមកនេះគ្រាន់តែចង់បកស្រាយទេអត់មានចង់ទាមទារការគ្រប់គ្រងនោះទេតើខ្ញុំខុសឬក៏ក្រុមតារាខុសបើសិនជាក្រុមតារាខុសហ่าបើសិនជាពួកគាត់យល់ឃើញថាខុសដូចអត់មានអីត្រូវបកស្រាយទៀតទេបើសិនជាគាត់តម្កល់ចិត្តថាគាត់ជាអ្នករកខុសរកត្រូវដោយដកចិត្តចេញដកចិត្តស្រឡាញ់តារារបស់គេ idol របស់គេដកចិត្តនឹងចេញនោះគេនឹងរកឃើញហើយថាគេរិះគន់ហ្នឹងវាខុសឬក៏ត្រូវហើយបន្ទាប់ពីរិះគន់ហ្នឹងគេនឹងផ្ញើសារហ្នឹងទៅតារារបស់គេថាអ្នកឯងគួរកែប្រែឬមិនគួរកែប្រែហើយតែនេះអត់អញ្ចឹងគាត់ភ្ជាប់មកជាមួយចិត្តស្រឡាញ់ខ្លាំងចិត្តស្អប់ខ្លាំងវាថាគាត់ស្អប់យើងខ្លាំងគាត់ស្រឡាញ់តារាគាត់ខ្លាំងអញ្ចឹងលេងខុសលេងត្រូវអញ្ចឹងវាខ្ញុំលេងបកស្រាយព្រោះគាត់យល់ឃើញថាតារារបស់គាត់អត់ខុសអញ្ចឹងវាមានតែខ្ញុំខុសឥឡូវបើខ្ញុំខុសត្រូវបកស្រាយអញ្ចឹងប៉ុន្តែក៏មិនមែនបកស្រាយដើម្បីទៀមទាការគ្រប់គ្រងឬក៏ការយល់ត្រូវនឹងចំពោះខ្ញុំដែរព្រោះខ្ញុំយល់ឃើញថាដូចងាយឯងប៉ុន្តែខ្ញុំគ្រាន់តែចង់បកស្រាយសម្រាប់អ្នកខ្លះដែលគេអាចយល់បានអូខេខ្ញុំខុសតើខ្ញុំខុសអីអញ្ចឹងខ្ញុំសង្ខេបមកបាន2ចំណុចទី1គេនិយាយថាខ្ញុំឌីលខ្មែរអញ្ចឹងសង្ខេបពាក្យគេឲ្យខ្លីទៅគឺវាមាន3ពាក្យខ្ញុំឌីលខ្មែរខ្ញុំឌីលពូជខ្មែរខ្ញុំឌីលហ្សែនខ្មែរខ្ញុំជនជាតិខ្មែរអញ្ចឹងនៅពេលដែលខ្ញុំនិយាយខ្ញុំយកពាក្យខ្មែរមកនិយាយខ្ញុំយល់ដល់ពាក្យរបស់ខ្មែរអញ្ចឹងនៅពេលដែលខ្ញុំប្រើពាក្យថាខ្មែរយើងក្នុងគំនិតរបស់អ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នានិយាយថាខ្មែរយើងនោះអ្នកទាំងអស់គ្នានឹងគិតថា15លានអ្នកគឺគាត់អត់មានបាត់ម្នាក់ណាបើសិនជាជនជាតិខ្មែរយើងចម្រៀនមកឃើញ15លានអ្នកគាត់អ្នកទាំងអស់គ្នាយល់ថាពាក្យថាខ្មែរយើងពាក្យថាពូជខ្មែរពាក្យថាសែនខ្មែរគឺថា15លានអ្នកគាត់អត់មានបាត់ណាប៉ុន្តែខ្ញុំរៀនវាអត់អញ្ចឹងហើយពាក្យប្រើប្រាស់ជាទូទៅក៏វាអត់អញ្ចឹងដែរអ្នកទាំងអស់គ្នាឯងចេះខ្មែរអត់ដែលគ្រប់គ្រងកាប់មុខដែរបើអត់ចេះទេនិយាយអក្រក់ស្ដាប់ថាទៅរៀនឡើងវិញខ្ញុំអត់មានត្រូវការការគ្រប់គ្រងខ្ញុំត្រូវការត្រឹមតែបកស្រាយទេអញ្ចឹងពាក្យខ្មែរយើងពូជខ្មែរយើងហ្សែនខ្មែរយើងជាទូទៅអញ្ចឹង15លានអ្នកអ្នកទាំងអស់គ្នាគិតមើលទៅជាទូទៅប្រហែលប្រមាណវាអត់មានទិន្នន័យណាមួយច្បាស់លាស់ទេអញ្ចឹងជាទូទៅយ៉ាងច្រើនណាចែក2មក7លានកន្លះ7លានកន្លះលើសនឹងតិចទៅ8លានជាទូទៅប៉ុណ្ណឹង8លាន9លានអីហ្នឹងអញ្ចឹងជាទូទៅប៉ុណ្ណឹងឥឡូវខ្ញុំនិយាយជាទូទៅណាខ្ញុំឧទាហរណ៍ខាងក្រៅមួយសិនមុនចូលសាច់រឿងអូយខ្មែរយើងជាទូទៅចូលចិត្តចោលសម្រាមណាចោលសម្រាមណាចូលនឹងមើលទៅពេញកលិចទៅណាក៏សម្រាមដែរផ្លូវណាក៏សម្រាមដែរទីក្រុងចុងកាត់មាត់ញោកទីប្រជុំជនតានខេត្តក៏សុទ្ធតែសម្រាមដែរខ្មែរជាទូទៅអញ្ចឹងមិនទាំងអស់គ្នាទេហើយបើសិនជាអ្នកណាមួយដែលមិនដែលគេមនុស្សត្រឹមត្រូវគេមិនមែនជាមនុស្សចោលសម្រាមរាយពាយគេមានគំនិតដែរណាគេមិនយកខ្លួនគេមកដាក់ក្នុងពាក្យថាខ្មែរយើងកន្លែងហ្នឹងខ្ញុំខ្មែរដែរអញ្ចឹងខ្ញុំមិនមែនខ្មែរយើងដែលខ្ញុំកំពុងនិយាយហ្នឹងទេអញ្ចឹងនៅពេលដែលខ្ញុំនិយាយគឺខ្ញុំនិយាយសម្ដៅជាទូទៅមិននិយាយទាំងអស់ទេបើនិយាយទាំងអស់វាដោយនឹងខ្ញុំតែខ្ញុំមិនអញ្ចឹងខ្ញុំមិនមែនចោលសម្រាមពាសវាលពាសកាលដោយខ្ញុំនិយាយពាក្យថាខ្មែរយើងចូលចិត្តចោលសម្រាមទេដូចគ្នាវីដេអូនៅក្នុងប្រទេសម៉ាឡេហ្នឹងខ្ញុំនិយាយថា Zen ខ្មែរពូជខ្មែរជាទូទៅអញ្ចឹងចុះឥឡូវជាទូទៅអ្នកឯងមើលអញ្ចឹងមែនអត់ទៅណាគឺញ៉ៃហ្នឹងតែខ្ញុំអត់និយាយទាំងអស់នេះ
អញ្ចឹងអ្នកណាដែលខ្លួនឯងមិនអញ្ចឹងប្រកាសជីវាអត់មានចូលទៅក្នុងសាច់រឿងនៃវីដេអូរបស់ខ្ញុំទេហើយថែមទាំងអរគុណខ្ញុំទៀតដែលខ្ញុំហ៊ានចេញវីដេអូរិះគន់នោះអញ្ចឹងបើខ្ញុំនិយាយថាខ្មែរយើងជាទូទៅមិនចោល Zen ខ្លួនឯងហ្មងអាទៅណាអញ្ញាអញ្ញាយអាវ៉ាសាយឲ្យគេសម្គាល់បានថាជាខ្មែរពូជខ្មែរហ្នឹងឡើយមើលទៅរូបភាពចេញមកនៅប្រទេសខ្មែរពោចិនតុងផឹកស៊ីនៅពោចិនតុងហើយទីសាធារណៈទីអន្តរជាតិដែលជនជាតិណាក៏គេមកផ្ដុំគ្នាហ្នឹងដើម្បីឡើងយន្តហោះឬចុះពីយន្តហោះអ្នកឯងទៅផឹកស៊ីនៅក្នុងបានផឹកស៊ីនៅលើកាតេលបានមកដល់ប្រទេសម៉ាឡេអ្នកឯងអាចរំច្រៀងនឹងទីអន្តរជាតិរបស់គេបាននៅទីបលៀនរបស់គេបានតើពូជខ្មែរ Zen ខ្មែរដែលខ្ញុំនិយាយហ្នឹងវាជាទូទៅហ្នឹងច្រើនជាង 50% បូក1ទេច្រើនជាង7លានកន្លះវាត្រឹមត្រូវអត់ខ្ញុំអត់និយាយទាំងអស់ទេអញ្ចឹងអស់លោកណាបងប្អូនណាដែលខ្លួនឯងមិនអញ្ចឹងគឺមិនអញ្ចឹងទេអញ្ចឹងខ្ញុំបកស្រាយត្រឹមពាក្យថាខ្មែរយើងពូជខ្មែរ Zen ខ្មែរអញ្ចឹងឲ្យយល់ឲ្យបានកុំទាញខ្ញុំថាខ្ញុំនិយាយពាក្យខ្មែរគឺខ្ញុំចង់ផ្ដោតក្នុងគំនិតរបស់អ្នកទាំងអស់គ្នាគឺចង់ផ្ដោត15លានអ្នកខ្ញុំមិននិយាយអញ្ចឹងទេពាក្យខ្មែរក៏គេមិនអោយនៃអញ្ចឹងដែរពាក្យតែខ្មែរយើងគឺជាទូទៅបើខ្ញុំនិយាយថាពាក្យបើសិនជាខ្ញុំនិយាយថាខ្មែរយើងកំពុះ 1.60 គឺខ្ញុំនិយាយក្នុងន័យជាទូទៅកំពុះតែប៉ុណ្ណឹងខ្មែរយើង 1.60 1.60 កំពុះអស់ហើយប៉ុន្តែវាមានអ្នក 1.6 វាមានអ្នក 1.8 1.9 ដែរខ្ញុំនិយាយក្នុងន័យជាទូទៅប៉ុន្តែវាមានអកន័យលើកលែងអញ្ចឹងដែរវាច្រើនដែរដល់ខ្ញុំនិយាយឧទាហរណ៍លើរឿងសម្រាប់មិញហ្នឹងអញ្ចឹងដូចអត់មានអីត្រូវបកស្រាយទៀតទេបើខ្ញុំនិយាយថាខ្មែរយើងហើយខ្ញុំភ្ជាប់កតុយប្រយោគថាស្អីគឺអញ្ចឹងជាទូទៅប៉ុណ្ណឹងឯងខ្មែរយើងចូលចិត្តចោលសម្រាប់គឺជាទូទៅចូលចិត្តចោលសម្រាប់ខ្មែរយើងជិះម៉ូតូជិះឡានអញ្ញាអញ្ញាចរាចរញ៉ៃញ៉ៃគឺជាទូទៅអញ្ចឹងឯងខ្មែរយើងចុះហេតុអីបានជាខ្ញុំមិនប្រើពាក្យជាទូទៅចាំបាច់ប្រើពាក្យជាទូទៅនិយាយថាខ្មែរយើងគឺជាទូទៅខ្ញុំឧទាហរណ៍កូនខ្ញុំឈ្មោះអភិសិទ្ធពិសិដ្ឋសវត្តខ្ញុំមិនបាច់ចាំហៅកូនខ្ញុំអភិសិទ្ធសវត្តតកូលខ្ញុំឧទាហរណ៍ថាតកូលខ្ញុំពិសិដ្ឋសវត្តខ្ញុំហៅវារាល់ថ្ងៃអញ្ចឹងដែរខ្ញុំហៅវាតាសវត្តទៅបានណាកូនខ្ញុំជាទូទៅខ្ញុំហៅវាអញ្ចឹងចឹងខ្ញុំមិនហៅវាអភិសិទ្ធសវត្តដែលជាឈ្មោះពេញរបស់វាទេមិនមែនខ្មែរទាំងអស់ទេជាទូទៅគឺពិសិដ្ឋសវត្តជាទូទៅគឺច្រើនជាង 50% បូក1យល់ណាប៉ុណ្ណឹងបើមិនយល់ក៏មិនដឹងធ្វើម៉េចគឺខ្ញុំបកស្រាយតាមភាពត្រឹមត្រូវនៃការយល់ឃើញរបស់ខ្ញុំប៉ុណ្ណឹងហើយបើអ្នកទាំងអស់គ្នាឯងយល់ឃើញថាហែងមិនហ៊ានដឹងថាជាទូទៅខ្មែរយើងអញ្ចឹងខ្ញុំក៏សួរអ្នកឯងវិញណាចុះអ្នកឯងមិនដឹងថាជាទូទៅមិនអញ្ចឹងអ្នកឯងមានអីជំរឿនអ្នកឯងមានអីស្រង់មតិសម្ភារទាំង15លាននេះឬក៏ដើរស្រង់ឈ្មោះតាមផ្ទះប្រកាសជាអត់ទេប្រកាសជាអត់សួរខ្ញុំវិញចុះខ្ញុំដើរស្រង់ខ្ញុំមិនដើរស្រង់តែខ្ញុំមើលឃើញភ្នែកអញ្ចឹងហើយបើភ្នែកអ្នកឯងមើលឃើញអញ្ចឹងហើយទៅភ្នែកខ្ញុំមើលឃើញអញ្ចឹងហើយភ្នែកអ្នកស្ដាប់មើលឃើញអញ្ចឹងដែរអត់ជាទូទៅចូលចិត្តចោលសម្រាប់អញ្ចឹងអត់ជាទូទៅគឺថាទៅណាក៏ដោយអញ្ញែអញ្ញៃអញ្ចឹងអត់ឥឡូវក្រុមតារានេះជាក្រុមគំរូប៉ុន្តែផ្ដាល់អីគេផ្ដាល់ភាពគំរូអត់មានផ្ដាល់គំរូទេមកដល់ម៉ាឡេវាគួរណាតែផ្ដាល់ភាពគំរូដល់ fan របស់ខ្លួនដែលជាជនជាតិខ្មែរបើថាมันបានលើកដំកើងកិត្តិយសរបស់ខ្មែរក៏គុំមិនថោកដែរសួរថាពលានយន្តហោះជាទីអីទីអន្តរជាតិទីសាធារណៈគាត់ចុះតាំងពីពលានយន្តហោះមកកន្លែងណាគាត់ត្រូវជួយរំក៏រំកន្លែងណាគាត់ត្រូវជ្រៀងក៏ត្រូវជ្រៀងកន្លែងណាគាត់ចាក់បាសគាត់ចាក់បាសទាំងក្នុងចន្ទើយន្តទាំងក្រៅចន្ទើយន្តគាត់ធ្វើបានទាំងអស់ខ្ញុំថតវាអត់បានផងមិនខ្ញុំខ្លាចមិនថតទេខ្ញុំថតអត់បាននៅពេលដែលខ្ញុំថតបានគឺនៅកន្លែងណាគឺកន្លែងគេអង្គុយរង់ចាំដូរជើងយន្តហោះកន្លែងគេសម្រាកកន្លែងផ្លូវដើរគឺគាត់ពាត់ខ្សែក្បាត់ច្រៀងរាំនៅនឹងតែហ្មងគាត់អាចធ្វើបានសួរថាលើកដំកើងខ្មែរឬក៏បន្ថោខ្មែរអ្នកគ្រប់គ្រងទាំងឡាយអ្នកជួយគិតសូមដកចិត្តស្រឡាញ់ចិត្តស្អប់របស់អ្នកចេញមកផ្លែតសិនមើលតើនៅប្រទេសរបស់គេ
រួចហើយគាត់ធ្វើអញ្ចឹងបានតែគាត់បន្ថោខ្មែរឬគាត់លើកតម្កើងខ្មែរគាត់ជាគាត់សិល្បករជាមនុស្សគំរូដើម្បីប្រទេសដើម្បីជំនឿជាតិខ្លួនណាព្រោះធ្វើអីក៏ដោយក៏ធ្វើមុនគេដែរតែគាត់ផ្ដាល់គំរូឬផ្ដាល់ភាពគំរូនេះកន្លែងហ្នឹងគិតមើលមើលតែគាត់ផ្ដាល់គំរូឬផ្ដាល់ភាពគំរូប្អូនខ្ញុំបងខ្ញុំខ្ញុំឧទាហរណ៍ថាគាត់ទៅលួយលួយគេតកូលមួយគ្នាណាខ្ញុំក៏តកូលហ្នឹងដែរណាបងប្អូនខ្ញុំតកូលមួយគ្នាណាគាត់ទៅលួយលួយគេតើយើងដែលជាមនុស្សត្រឹមត្រូវក្នុងគ្រួសារហ្នឹងយើងឃើញបងប្អូនយើងលួយលួយគេអញ្ចឹងយើងអត់មានភាពខ្មាស់អៀនទេនៅពេលដែលគេដឹងខ្លាចគេដឹងមិនតែខ្លាចគេដឹងយើងមានភាពខ្មាស់អៀនទេយើងឃើញថាបងប្អូនយើងធ្វើអញ្ចឹងមិនត្រឹមត្រូវលុះត្រាតែគេជេរបងប្អូនយើងថាអាឆ្កែអាចោលទៅគេជេរបានហើយបើខ្ញុំឃើញប្អូនខ្ញុំអញ្ចឹងឃើញបងប្អូនខ្ញុំអញ្ចឹងខ្ញុំឌីលអត់បានទេហើយធ្វើអញ្ចឹងថោកទៀតណាកុំទៅលួយលួយគេតែខ្ញុំឌីលបានអត់ឬមួយក៏ចាំឲ្យអ្នកដតីមកឌីលដូចក៏រាំច្រៀងអញ្ចឹងគេខ្សឹបក្នុងកាជិះជនជាតិណាក្នុងខ្មែរហើយចុះខ្ញុំដែលជាជនជាតិខ្មែរដែរអង្គុយកន្លែងក្បែរគ្នាហ្នឹងខ្ញុំឈឺចាប់ដល់បានទេចុះខ្ញុំរិះគន់អត់បានទេមិនចាំតែគេឌីលហ្មងឬមិនថាខ្ញុំថតវីដេអូផុសហ្នឹងគឺអត់បានទេយើងទៅថតវីដេអូយើងលួចថតគេគេថាអត់បានទេចុះឧទាហរណ៍ថាបើកាមេរ៉ារបស់ម៉ាឡេថតហើយកាមេរ៉ាគេគ្រប់ជ្រុងទាំងអស់រួចហើយគេយកមកបង្ហោះក្នុងបណ្ដាញសង្គមរបស់ម៉ាឡេតើតំណាងប្រធានសិល្បករអ្នកនាងចង់ចាន់លក្ខណាអីហ្នឹងទៅដោះស្រាយដែរទៅដោះស្រាយថាខ្ញុំជាប្រធានរបស់សិល្បករខ្ញុំសូមដោះស្រាយចំនួនខ្មែរព្រោះអ្នកច្រៀងហ្នឹងគឺថាក្រុមសិល្បករមកជាមួយខ្ញុំឥឡូវហ្នឹងអ្នកទាំងអស់គ្នាឯងថាខ្មែរឥឡូវខ្ញុំជួបសូមដោះស្រាយតើអ្នកនាងឯងទៅដោះស្រាយជាមួយម៉ាឡេដែរឧទាហរណ៍តែគេបង្ហោះហ្នឹងបង្ហោះវីដេអូមកគេសួរថាជនជាតិណាហ្នឹងហើយគេឆ្លើយថាខ្មែរអ្នកនាងឯងនឹងទៅដោះស្រាយទេនេះខ្ញុំជនជាតិដូចគ្នាចិត្តតែហក់មកបានណាចុះបើជនជាតិម៉ាឡេតើទៅដោះស្រាយអត់ខ្ញុំសួរមកសំណួរតែប៉ុណ្្នឹងឯងគិតក្នុងចិត្តឆ្លើយក៏មិនឆ្លើយមិនឆ្លើយគេហីទៅអញ្ចឹងបិទមកវិញចំណុចទី1ថាចំណុចទី1ដែលខ្ញុំបកស្រាយថាខ្ញុំនិយាយថាខ្មែរសូមកំទៀងខ្ញុំទៅទាំងអស់ក្នុងគណិតរបស់អ្នកទាំងអស់គ្នាគឺ15លានអ្នកគឺ15លានអ្នកតែខ្ញុំ10ខ្មែរយើងគឺមានពាក្យជាទូទៅកតុយឲ្យតែខ្មែរយើងគឺជាទូទៅខ្ញុំអត់ចាំបាច់ដាក់ពាក្យជាទូទៅទេតែខ្មែរយើងហើយគឺជាទូទៅច្រើនជាង 50% បូក1តែមិនមែនទាំងអស់ទេអញ្ចឹងបិទត្រឹមប៉ុណ្្នឹងវិញរួចហើយចំណុចទី2ចំណុចទី2គេនិយាយថាម៉េចគេចោទខ្ញុំណាគេចោទខ្ញុំថាខ្ញុំនឹងលួចថតលួចថតគេឥឡូវខ្ញុំសួរថាដូចដេចទៅហៅថាលួចថតហ្មងដូចដេចទៅហៅថាលួចថតឧទាហរណ៍គេកំពុងតែរំសិចនៅមុខកញ្ចក់រួចហើយរំនៅក្នុងបន្ទប់ខ្ញុំទៅលួចថតតាមរុនប្រអួចរួចហើយខ្ញុំយកមកបង្ហោះក្នុង Facebook នោះទៅហៅថាលួចថតពួកគេរំបិទបាំងតាគេមានភាពអៀនខ្មាស់តាគេរៀនរំតាតែខ្ញុំទៅលួចថតចុះនេះគេរំពីលីអាវ៉ាសែនឹងសាធារណៈគេរំអាវ៉ាសែនឹងទីសាធារណៈគេមិនខ្លាចនឹងអ្នកដតីឌីលគេថាអាវ៉ាសែផងខ្ញុំរឿងមានរឿងអីគ្រាន់តែថតនៅទីសាធារណៈដូចគ្នាខ្ញុំថតអត់បានគេរំនៅទីសាធារណៈខ្ញុំថតនៅទីសាធារណៈខុសដែរវាខុសលុះត្រាតែគេប្តីប្រពន្ធមកគូរួចគេថើបគ្នាហើយខ្ញុំលួចថតហើយខ្ញុំយកទៅបោះនោះទៅខុសឬមួយមនុស្សណាម្នាក់គ្រាន់តែអង្គុយឈរខ្ញុំថតគេខ្ញុំយកទៅបោះដាក់ផលិតផលរបស់ខ្ញុំនោះទៅវាខុសហើយនេះឯងធ្វើអំពើពីលីអាវ៉ាសែនៅកណ្ដាលផ្លូវទេរួចហើយខ្ញុំរិះគន់ប៉ុណ្ណឹងអត់បានខ្ញុំថតទីសាធារណៈដែរហ្នឹងខ្ញុំរិះគន់តាមទីសាធារណៈដែរហ្នឹងអត់បានហើយអត់បើកចិត្តទទួលយករាល់ការរិះគន់របស់គេទេធ្វើមិនមានការកែប្រែអញ្ចឹងបើរិះគន់អត់បានអញ្ចឹងខ្ញុំរិះគន់ហ្នឹងខ្ញុំរិះគន់ចង់ឲ្យមានការរីចម្រើនណាខ្ញុំមិនមែនរិះគន់ដើម្បីបន្តិចប្រអាណាឥឡូវខ្ញុំនិយាយអញ្ចឹងបើអ្នកទាំងអស់គ្នាកែប្រែទៅរីចម្រើនអត់ប៉ុន្តែនេះមិនព្រមកែប្រែទេកាយកប់ត្រឡប់ជន់ខុសចង់យកខ្លួនធ្វើត្រូវទៀតណាឥឡូវនិយាយត្រឹមប៉ុណ្ណឹងថាខ្ញុំលួចថតទីសាធារណៈតែខ្ញុំបកស្រាយមកថាដូចនេះថាលួចថតទីសាធារណៈ
អត់ដូចនេះថាតើលួចថតមិនលួចថតទីសាធារណៈទេដូចនេះថាលួចថតខ្ញុំលួចថតនឹងកំពុងរំក្នុងបន្ទប់មិនក៏មិនហើយសកម្មភាពអាវ៉ាខ្សែរំជ្រៀងចាក់បាសដំឡង់នៅក្នុងពលានយន្តហោះរបស់ម៉ាឡេហ្នឹងអ្នកឯងចាក់ទុកថាជាសកម្មភាពអាវ៉ាខ្សែអត់ប៉ុណ្ណឹងបើថាប៉ុណ្ណឹងមិនចាក់ទុកជាសកម្មភាពអាវ៉ាខ្សែទេធ្វើគ្នាក៏មិនអាវ៉ាខ្សែដែរព្រោះវិទីសាធារណៈអ្នកឯងអាចធ្វើប៉ុណ្ណឹងបានអញ្ចឹងខ្ញុំជាជនជាតិដូចគ្នានឹងខ្ញុំរិះគន់ដើម្បីឲ្យជាតិរីកចម្រើនព្រោះអ្នកឯងជាមនុស្សគំរូអ្នកឯងទៅណាក៏គេតាមស្រឡាញ់ក៏គេតាមមើលដែរហើយតែពេលអ្នកឯងធ្វើសកម្មភាពអញ្ចឹងគេមិនបាច់ស្លុយណាផ្ដាល់ភាពគំរូឬផ្ដាល់ភាពគំរូអ្នកឯងគិតមើលទៅមួយទៀតបិទសកម្មភាព2ហ្នឹងបិទចំណុច2ហ្នឹងដែលគេចាប់ខ្ញុំគេថាដូចខ្ញុំឌីលខ្មែរខ្ញុំលួចថតហើយនិយាយរឿងលួចថតបន្តិចខ្ញុំលួចថតលោកខេមលោកខេមតារាចម្រៀងគាត់ដើមឃើញខ្ញុំថតឈរស្លក់ខ្ញុំទៀតអានឹងហៅលួចដែរខ្ញុំថតត្រង់ត្រង់ខ្ញុំមិនទាន់បកស្រាយថាទីសាធារណៈខ្ញុំថតបានមិនបាច់ចាំលួចទេប៉ុន្តែនេះមកឃើញខ្ញុំថតទៀតមានរឿងអីថាខ្ញុំលួចថតលោកខេមសម្លក់ខ្ញុំឲ្យខ្ញុំនិយាយតាមវីដេអូហ្នឹងទៅវិញទៀតផងហើយមិនបានថាខ្ញុំលួចថតបាត់ត្រឹមប៉ុណ្្នឹងពីចំណុចហ្នឹងទី1ថាខ្ញុំឌីលខ្មែរតែខ្ញុំនិយាយឲ្យពាក្យថាខ្មែរយើងគឺជាទូទៅខ្ញុំអត់មានឌីលទាំងអស់ទេអញ្ចឹងជាទូទៅមើលទៅមួយទៀតថាខ្ញុំលួចថតលួចមិនទីសាធារណៈអញ្ចឹងចប់ឥឡូវពីចំណុចហ្នឹងចប់គេចាប់ដើមប្តឹងប្តឹងអីគេប្តឹងថាខ្ញុំលួចថតលួចថតនៅណាលួចថតនៅម៉ាឡេឬនៅកូរ៉េបើលួចថតនៅម៉ាឡេដូចខ្ញុំបកស្រាយអញ្ចឹងថាទី1វាទីសាធារណៈទី2មិនបានអ្នកឯងដឹងថាខ្ញុំលួចថតនៅប្រទេសម៉ាឡេហ្នឹងប្រទេសម៉ាឡេមានច្បាប់បដិថតមិនដែរឯងដឹងហើយបើអ្នកឯងដឹងថាប្រទេសម៉ាឡេមានច្បាប់ថាកុំអោយថតលុះត្រាតែអ្នកឯងប្តឹងរដ្ឋាភិបាលម៉ាឡេដែរអមែនមកប្តឹងរដ្ឋាភិបាលកូរ៉េណាពួកខ្ញុំថតនៅម៉ាឡេអញ្ចឹងប្តឹងអាខ្ញុំថតនៅកូរ៉េអញ្ចឹងប្តឹងនៅម៉ាឡេទៅទី2កំណត់នៃច្បាប់កំណត់របស់ច្បាប់ដែលគេតែងច្បាប់មកថាខ្លាចយើងលួចថតហ្នឹងខ្លាចតែអញ្ចឹងទេសកម្មភាពរបស់គេត្រឹមត្រូវសកម្មភាពរបស់គេឯកជនមិនរំខានដល់អ្នកដទៃរួចហើយយើងទៅលួចថតយកមកបង្ខូចនោះទៅជាកំណត់របស់ច្បាប់ថាច្បាប់គេចង់ទាញមកអញ្ចឹងចុះបើអ្នកឯងអាវ៉ាខ្សែនៅទីសាធារណៈច្បាប់ហ្នឹងគេតែងច្បាប់មកដើម្បីការពារមនុស្សអាវ៉ាខ្សែថាអ្នកឯងអាវ៉ាខ្សែនៅទីសាធារណៈឲ្យខ្ញុំថតឲ្យបានអ្នកឯងគិតថាអាវ៉ាខ្សែទៅអញ្ចឹងហើយច្បាប់តែងមកគឺក្នុងកំណត់ការពារមនុស្សអាវ៉ាខ្សែអញ្ចឹងច្បាប់គេតែងមកក្នុងកំណត់ការពារមនុស្សត្រឹមត្រូវទេគេថាអ្នកឯងមនុស្សត្រឹមត្រូវទេអង្គុយពីអ្នកប្តីប្រពន្ធគាត់ថាថើបគ្នាមិនសើទេខ្ញុំថតយកទៅបង្ហោះបង្ខូចនោះច្បាប់កំណត់របស់ច្បាប់គឺទៅសេមកក្នុងន័យអញ្ចឹងមិនមែនការពារមនុស្សអាវ៉ាខ្សែណាឥឡូវខ្ញុំបកស្រាយថាខ្ញុំលួចថតអញ្ចឹងអ្នកឯងប្តឹងតើខ្ញុំថតនៅណាម៉ាឡេអញ្ចឹងបើខ្ញុំថតនៅម៉ាឡេអ្នកឯងប្តឹងនៅម៉ាឡេហើយមិនបានអ្នកឯងដឹងថាម៉ាឡេមានច្បាប់អត់ឲ្យថតឥឡូវមានមិនមានអ្នកឯងទៅប្តឹងទៅដឹងម៉ាឡេអត់មានប្តឹងកូរ៉េទេទី2បើថាខ្ញុំប្តឹងបើថាខ្ញុំថតនៅកូរ៉េតើខ្ញុំទៅលួចថតអ្នកឯងឬអ្នកឯងមករស់រឿងខ្ញុំខ្ញុំបានដឹងរួចជាស្រេចថាអ្នកឯងមកហ្នឹងមិនស្រួលទេមកហ្នឹងមិនស្រួលទេគឺមករស់រឿងខ្ញុំហ៎ឃើញអត់ឃើញខ្ញុំថតត្រូវរបស់ខ្ញុំអត់ចង់វាយខ្ញុំហ្នឹងវាយអត់បានទេឃើញទេចង់វាយខ្ញុំនិយាយអាក្រក់លើខ្ញុំអញ្ចឹងខ្ញុំត្រូវការថតទុកជាផតតាំងមិនមែនខ្ញុំទៅលួចថតអ្នកឯងទេគឺអ្នកឯងមករកខ្ញុំអញ្ចឹងខ្ញុំត្រូវតែថតដើម្បីការពារខ្លួនខ្ញុំយកទុកធ្វើជាផតតាំងអញ្ចឹងប្តឹងរដ្ឋាភិបាលកូរ៉េអញ្ចឹងបើប្តឹងរដ្ឋាភិបាលកូរ៉េខ្ញុំក៏មានផតតាំងនឹងឲ្យរដ្ឋាភិបាលកូរ៉េវិញដែរខ្ញុំកវីកាមេរ៉ាខ្ញុំចុះឡើងខ្ញុំឃើញអ្នកឯងថតខ្ញុំដែរហើយអ្នកឯងមករកខ្ញុំដល់កន្លែងខ្ញុំមិនត្រូវអ្នកឯងផងអញ្ចឹងប្តឹងគ្រប់គ្រាន់នៅថាខ្ញុំលួចថតអត់អញ្ចឹងបើប្តឹងរដ្ឋាភិបាលកូរ៉េប្តឹងរឿងថតនៅកូរ៉េបើចង់ប្តឹងខ្ញុំថតម៉ាឡេទៅប្តឹងនៅរដ្ឋាភិបាលម៉ាឡេចាប់នៅប៉ុណ្ណឹង
ហើយបើសិនជាចង់ប្តឹងថាខ្ញុំឌីលពូជខ្មែរតែប្តឹងនៅស្រុកខ្មែរតែខ្ញុំដូចខ្ញុំបកស្រាយឲ្យអញ្ចឹងថាគឺខ្ញុំនិយាយក្នុងន័យជាទូទៅខ្ញុំមើលឃើញអញ្ចឹងហើយបើសិនជាអ្នកទាំងអស់គ្នាបើសិនជាអ្នកមានអំណាចអ្នកប្តឹងអ្នកឈ្នះតឡាការនៅខាងអ្នកអញ្ចឹងខ្ញុំចាញ់និយាយឲ្យអស់ថាខ្ញុំចាញ់ហើយឥឡូវត្រូវការអីខ្ញុំចាញ់ហើយបងលុយខ្ញុំបងសុំទោសសុំទោសក៏ខ្ញុំសុំដែរប៉ុន្តែអញ្ចឹងចិត្តខ្ញុំវាអត់ព្រមសុំទោសឧទាហរណ៍ថាហើយត្រូវទៅសុំទោសបាទខ្ញុំសុំទោសតែចិត្តខ្ញុំអត់មានសុំទោសហើយណាចិត្តខ្ញុំខ្ពើមបណ្ដាខ្ញុំព្រមសុំទោសរត់ដើម្បីចាញ់ហេអាយត្រូវទៅសុំទោសចេញពីចិត្តខ្ញុំថាឥឡូវខ្ញុំសុំទោសចេញពីចិត្តបណ្ដាខ្ញុំនឹងខ្សឹបជាមួយចិត្តខ្ញុំថាគ្មានទេខ្ញុំខ្ពើមពួកអាហ្នឹងចង់ងាប់តែព្រមសុំទោសដើម្បីចុះចាញ់ដើម្បីរួចខ្លួនតែប៉ុណ្ណឹងឥឡូវប៉ណ្ដឹងអីបកស្រាយឲ្យហើយប៉ណ្ដឹងថតលួចថតឡាម៉ាឡេតែប៉ណ្ដឹងឡាម៉ាឡេទៅហើយមិនបាននិយាយដឹងថានៅស្រុកម៉ាឡេមានច្បាប់បណ្ដោយលួចថតច្បាប់ខុសៗគ្នាប្រទេស3ខ្មែរកម្ពុជាកូរ៉េហើយកូរ៉េមានច្បាប់បណ្ដោយលួចថតខ្ញុំមានតែលួចថតនែឯងណានែឯងដើមរោរឿងខ្ញុំចាប់នៅ2 3ចង់ប៉ណ្ដឹងរដ្ឋាភិបាលកម្ពុជាប៉ណ្ដឹងរឿងអីប៉ណ្ដឹងរឿងខ្ញុំលួចថតខ្មែរដូចអត់មានច្បាប់លួចថតទេអត់មានទេតែបើមានក៏វាល្អមើលដែររឿងកើតឡើងនៅម៉ាឡេនែឯងទៅប៉ណ្ដឹងនៅស្រុកខ្មែរហើយបើនែឯងមានអំណាចទៀតវាមានហើយតែបើអ្នកឯងបានអំណាចនឹងឯងតឡាការនៅខាងអ្នកឯងទៀតជាឧទាហរណ៍ណាណែឈ្នះឈ្នះខ្ញុំព្រមចាញ់ហើយដូចអស់អីហើយហើយក៏វាល្អមើលដែរចាញ់នេះគឺចាញ់ល្អមើលហ្មងតារាសកខ្មែរឈ្នះព្រោះអញ្ចឹងអុកញ៉ាឈ្នះព្រោះអញ្ចឹងល្អមើលហើយខ្ញុំសុកចិត្តបង់លុយឬក៏សុំទោសក៏មិនដឹងដូចខ្ញុំនិយាយមិញអញ្ចឹងសុំទោសខ្ញុំសុំណាតែចិត្តខ្ញុំអត់ព្រមសុំទោសទេហើយមួយទៀតឧទាហរណ៍ថាបើអ្នកប្តឹងរដ្ឋាភិបាលកូរ៉េរួចហើយខ្ញុំទៅដោះស្រាយនៅកូរ៉េខ្ញុំនឹងប្តឹងវិញថានោះអាពីលមួយនោះអាមួយអុកញ៉ានោះវាលោតធាក់វារោវាលោតរមអវ័យខ្ញុំសុំប្តឹងហើយខ្ញុំមានវីដេអូទៀតអានឹងធ្ងន់ជាងអាលួចថតទៅទៀតតែខ្ញុំអត់បានលួចថតទេប៉ុន្តែឧទាហរណ៍ថាប៉ុណ្្នឹងគេចាត់ទុកថាលួចថតណាអញ្ចឹងខ្ញុំនឹងប្តឹងអានេះឯងរកធ្វើប្រើអំពើហិង្សាមកញុយមកលើខ្ញុំប្តឹងវិញហើយខ្ញុំប្តឹងនៅម៉ាឡេខ្ញុំប្តឹងនៅកូរ៉េហ្នឹងហ្មងខ្ញុំអត់ទៅប្តឹងនៅម៉ាឡេទេព្រោះសកម្មភាពហ្នឹងកើតឡើងនៅកូរ៉េវីដេអូកាមេរ៉ារបស់ព្រលានយន្តហោះក៏មានសុំគេបានខ្ញុំថតបានតើចង់បានប្រមាណជ្រុង3ជ្រុងតែខ្ញុំហោះតែ2ជ្រុងទេរឿងតែប៉ុណ្្នឹងហើយនិយាយឡើងវិញទាំងក្រុមតារាទាំងហ្វេនខ្ញុំនិយាយថាខ្លីៗខ្ញុំនិយាយថាខ្មែរជាទូទៅឥឡូវផុសតាមជាក់ស្ដែងឃើញហើយក្រុមតារាប៉ុណ្្នឹងអ្នកខមមិនចេញមកគឺការពារប៉ុណ្្នឹងតែខ្ញុំនិយាយជាទូទៅត្រូវអត់អ្នកខមមិនគឺហ្វេននឹងចេញមកការពារក្រុមតារាហ្នឹងដែលខ្ញុំនិយាយថាសកម្មភាពហ្នឹងគឺសកម្មភាពអាវ៉ាសាទីសាធារណៈហើយក្រុមតារាក៏ចេញមកការពារបានច្រើនទៅទៀតតើជាទូទៅអត់រហូតដល់មាន A1 ផឹក ABC នោះអ្នកសារព័ត៌មានក៏ចេញមកការពារទៀតតើត្រូវអត់តើវាជាទូទៅត្រូវអត់ចាប់ចំណុចទី1ត្រួសមុនបញ្ចប់ទី2និយាយថាខ្ញុំលួចថតខ្ញុំប្រាប់ថាអ្នកទាំងឯងធ្វើអំពើអាវ៉ាសានៅទីសាធារណៈខ្ញុំថតនៅទីសាធារណៈចឹងអត់មានលួចថតទេទី2បិទបញ្ចប់ប្តឹងបើខ្ញុំលួចថតនៅម៉ាឡេអ្នកឯងប្តឹងម៉ាឡេបើខ្ញុំលួចថតនៅកូរ៉េអ្នកឯងប្តឹងកូរ៉េតែបើប្តឹងស្រុកខ្មែរគឺអត់ត្រូវហ្មងព្រោះខ្ញុំអត់មានធ្វើសកម្មភាពនៅស្រុកខ្មែរទេតែបើសិនជាស្រុកខ្មែរអាចធ្វើបានចឹងខ្ញុំចាញ់ហើយខ្ញុំថាខ្ញុំចាញ់ត្រូវបងលួចក៏បងត្រូវសុំទោសក៏សុំទោសប៉ុន្តែនិយាយឲ្យខ្លីថាដូចខ្ញុំនិយាយមុននឹងចឹងសុំទោសមានតែចិត្តខ្ញុំអត់សុំទេចិត្តខ្ញុំមើងងាយណាស់តែដើម្បីរួចខ្លួនខ្ញុំសុំទោសហើយបាទសូមបញ្ចប់វីដេអូត្រឹមប៉ុណ្ណឹង20នាទីសូមជម្រាបលាបងប្អូនជនជាតិ